ដៃគាត់ញាប់មែនតើបងប្អូនដៃញាប់មែនតើហាត់អត់មានគ្រូដល់ហាត់មានគ្រូវាខុសដែរបងប្អូនបងនេះបងខ្ញុំហាត់អត់គ្រូវាជាការវាមានកលក្ខណៈវាអត់វាអត់ល្អបងថ្ងៃនេះយើងខុសបញ្ហាបញ្ហាមិនល្អគេប្រាប់យើងបន្ថែមអត់លុបហូបដល់ពេលខុសចាប់អាជីពនេះលក្ខណៈថាជាអាជីពកសិកម្មទៅដូចបងចង់ចាប់ផ្សេងចាប់កងអង្គទីតូចបាទតែជំនុនខ្ញុំតែស្មានថាខ្ញុំបានហាត់នឹងក្លឹបអូនចាត់ទុកកាលាកោប៉ាទីអៅបែបហ្នឹងបាទគាត់ជា idol ធំរបស់ខ្ញុំហ្មងព្រោះខ្ញុំអញគាត់ចិត្តមើលគាត់ថាខ្ញុំមើលតែគាត់បែបតែខ្ញុំអាចរៀនទៅតាមគាត់បានអូនមើលគាត់តាមលក្ខណៈហ្នឹងបាទសុខសប្បាយឈ្មោះបបអីអូនអីនិយាយគាត់ឈ្មោះតិចព្រោះឯងទៅកាលាកោស្ពេចច្បាស់ហ្នឹងបាទឈ្មោះស៊ីកំពេញក៏ហៅក្នុងកែអីរបស់ខ្ញុំគេហៅថាវូស៊ីនេះឈ្មោះនេះសាដៅអូនហាត់បដាលដល់បងឡើយអូនអត់តមានគ្រូទេបាទហើយមិនហាត់ឲ្យបានអូនខ្លាំងខាងបដាលខ្ញុំឡាញ់វាតែមួយហ្នឹងព្រោះឲ្យខ្ញុំគាត់អ្នកបដាលដែរអត់ទេបដាលចាគាត់ឈ្មោះនេះឈ្មោះសៀវតែគាត់ដាក់គេខ្ញុំបាទគាត់មានថាចង់ឲ្យគាត់ឲ្យកូនហ្នឹងចាប់អាជីពបដាលនេះគាត់ទេអត់ទេគាត់ប្រាប់ខ្ញុំអញ្ចឹងតែហិសតអាយទេបាទយើងតាមអាយដលមើលអាយដលលោកប៉ាជាខ្ញុំមើលគាត់វាយហើយខ្ញុំយកទៅតាមគាត់គាត់មានមូលហេតុអីដែរយើងមកវល់ចូលអ្វីអត់មានទៀតជាក្រុមខាត់ពីយើងមានដល់ពេលទៅចង់មកជិះផាត់ពីខ្លួនឯងចង់ចឹងសមត្ថភាពអាចស្គាល់ថាច្រើនហើយឆ្លងខាងតើយបាទនឹងដំណឹងថាបងអូននឹងមានទៅហាត់ជាមួយនឹងតាគេហៅតាជាកັບបងកັບបងអឺអ្នកតបជួយទៅគឺបាទលោកអ្នកកប់ជួយមកនេះមកអារម្មណ៍យ៉ាងម៉េចធ្វើបងសុខចិត្តសុខចិត្តបាទថានៅពេលណាដែរទៅនោះមែនចុងខែ7បងចុងខែ7នេះហើយហើយចំពោះការប្រកាសរបស់យើងនៅនេះវិញយ៉ាងម៉េចខាងទៅនេះខាងបងវាអាចហាត់បានតាវាហាត់ដល់បងវាអត់ដូចខ្ញុំនៅហាត់ម្នាក់ឯងវាអត់ដល់ខ្ញុំធ្វើការវិញហាត់ផងកាលតែហាត់អត់មានគ្រូដល់ហាត់មានគ្រូវាខុសដែរបងពួកនេះបងខ្ញុំហាត់អត់គ្រូវាជាការវាមានកលក្ខណៈវាអត់វាអត់ល្អបងថ្ងៃនេះយើងខុសបញ្ហាបញ្ហាមិនល្អគេប្រាប់យើងបន្ថែមអញ្ចឹងអូលោកហូបដល់ពេលនេះលោកគ្រូគាត់មិនឃើញទីយើងបាត់មិនខានទីចំណុចល្អយើងខ្វះខាតឯងយើងអញ្ចឹងតាមបកបានយើងខុសពីដែលយើងថាអត់មានអត់មានគ្រូចឹងគាត់មើលខ្ញុំឃើញហើយចឹងហ្នឹងគាត់ជួយទៅចាប់អាជីពនេះលក្ខណៈថាជាអាជីពកសិកម្មទៅដូចបែបនេះក៏ចង់ចាប់ផ្សេងចាប់កងហ្នឹងឡើងទៅទីតូចបាទហ៊ានហ៊ានសោះខ្លួនឯងទៅពីណាដល់វិញដល់ខ្លួនប្រហែលឆ្នាំហើយ3ឆ្នាំឆ្នាំ3ឆ្នាំឆ្នាំហើយបាទអូនចូលមកទីនេះគឺដោយសារអូនមកសុំគាត់ឬក៏គាត់មានតាមអត់អូនល្បីតាមណាទឹកតាមទីតោះតាមទីតោះទៅអីអង្គការតទៅទៅអូនមកកាត់ទៅបាទដោយសារតែគាត់ឃើញពីអ្វីអូនតែបានជួយគាត់ជួយគាត់គាត់ឃើញខ្ញុំហាត់ដូចត្នងអញ្ចឹងឯងគាត់ថាខ្ញុំមកសាកនៅហាត់នៅក្លឹបគាត់សាកមើលយកឃើញមិនអីមកហាត់នៅក្លឹបបងតើគាត់ទៅទៅវាអាយើផ្លៃជាមុនខ្ញុំតែខ្ញុំស្មានថាខ្ញុំបានហាត់នឹងក្លឹបអូចាត់ទុកកាលាកោប៉ាទីអៅបែបហ្នឹងគាត់ជា idol ធ
ំរបស់ខ្ញុំមកព្រោះខ្ញុំខ្លាញ់គាត់ចិត្តមើលគាត់ថាខ្ញុំមើលតែគាត់វាយតែខ្ញុំអាចរៀនសូត្រតាមគាត់បានអូនមើលគាត់តាមលក្ខណៈតាមស្បុកបងស្បុកហើយគាត់ឡើងវាយខ្ញុំទៅទៅមើលបាទចំណុចសំខាន់របស់គាត់ទៅវាយមានរបស់ចំណុចរបស់គាត់គឺគាត់រហ័សហើយខ្ញុំយកវាយឆ្លាតរបស់គាត់គឺអស្ចារ្យបងគិតលឿនគាត់ចឹងទៅបាទលឿនហើយគាត់រហ័សពួកគេលឿនចឹងអត់ថានឹងទទួលបានទៅពីគាត់ថាគាត់ថាតំធៀមលក្ខណៈថាទៅប្រកហាត់នៅជាមួយគាត់វិញអូនថានឹងទទួលបបសពីគាត់បានតែច្រើនទេបាទបាទគឺលក្ខណៈចឹងបាទហើយបងអូននឹងមកទៅប្រទេសពីពីទៅហាត់មើលពីការកៅមកចែកម្លេចបែបមិនទៅគឺខ្មែរយើងបន្តទៅអត់ថ្ងៃណាមួយយើងល្បីយើងល្បីចុះតែយើងមានកោការអីក្នុងការចែកម្លែកក្បាច់គុណសកលមកកាន់ខ្មែរយើងដែរអញ្ចឹងដោយសារយើងក៏ទៅជាសបោដែរសន្តានសកលយើងណាខ្ញុំអាចចេះច្រើនពីគាត់បើខ្ញុំចេះច្រើនហើយខ្ញុំបីអញ្ចឹងខ្ញុំអាចយកមកចែកម្លែកបងប្អូនខ្មែរគាត់ចង់ចេះសកលតាមខ្ញុំដែរពួកមានច្រើនណាស់គេស្គាល់ខ្ញុំហើយគេចង់ហាត់តាមខ្ញុំដែរការចុះហាត់បណ្ដាលនេះមានការជំរុញទឹកចិត្តពីក្រុមគ្រួសារមានបងអូនដែរតែគាត់ថាពុកអត់ទៅដែរអត់ចង់យកហាត់តែពុកគាត់ខូចគាត់ថាអូពុកខូចបាត់ហើយបាទខូចរយៈពេល2ឆ្នាំតែខ្ញុំចាប់ដើមហាត់ហ្នឹងតែມັນឮអូនយល់ថាគាត់អត់ចង់គាត់ជាអ្នកបណ្ដាលតែអត់ចង់ឲ្យអូនបណ្ដាលទៅបាទគាត់អត់ចង់ខ្ញុំយកគំរូតាមគាត់គាត់ឆ្លាតសាច់របស់ខ្ញុំគាត់ទឹកចិត្តគាត់តែគាត់ចឹងទេគាត់ចង់ឲ្យខ្ញុំរកការងារមួយរបស់អីទាំងត្រូវចឹងបងពុកគាត់ពីមុនគាត់ថាគាត់ហាត់អាហ្នឹងពិបាកហើយគាត់ចង់ខ្ញុំពិបាកតាមគាត់ទេអូខេយកឃើញថាវាស័យបន្តជាងមកហ្នឹងណាមកទេវាបើប៉ះតែណាតើសោះតើមកនេះខ្លួនហើយហើយណាពូពូពូនេះខោតបាយហ្នឹងមានគេឈ្មោះនៅបានច្រើនតាមការមកឃើញបងអូនកម្មវិធីផងដែរការឆ្លងរបស់ខ្ញុំមកអត់ចង់បាយស្រីគាត់ថាឃើញដល់ខ្ញុំហាប់បាយក៏ធ្វើគាត់បាយគេនេះខ្ញុំមានគុណចិត្តមួយតែហាប់តាមចង់ហាប់ចឹងអីចឹងអីតែទៅយើងបានតែកឡាកោប្រព័ន្ធ3មនុស្សប្រចាំប្រទេសកម្ពុជាចង់និយាយថាអូនចាប់ផ្ដើមហាត់ហ្នឹងអូនហាត់ដោយការស្រឡាញ់ខ្លួនឯងឬក៏មានកូនចិត្តមួយថាស្រឡាញ់ហើយខ្ញុំចង់ខ្លាចជាអ្នកបដាលមួយសកលតំណាងកម្ពុជាហ្នឹងហើយបងខ្ញុំគិតតែអញ្ចឹងគិតតែអញ្ចឹងឯងបាទមានដាក់គោលដៅខ្លួនឯងថានឹងខំប្រឹងហាត់ដើម្បីឲ្យខ្វាយខ្លួនជាអ្នកបដាលដល់3ម្នាក់សម្រាប់ប្រទេសកម្ពុជាបាទបងខ្ញុំដាក់គុណចិត្តថាខ្ញុំអាចហាត់ដល់ដល់អាចហាត់ខ្លាំងខ្ញុំប្រហែលជាខ្លាចទៅជាកឡាកោដល់3ម្នាក់ផងគឺតើតើត្រង់អាយុអូនឯងអាយុប៉ុន្មានអាយុ20ឆ្នាំ20ឆ្នាំអូនល្អវ័យល្អមែនតើហីសិក្សាទៀតជប់ហើយបងជប់ជប់ហើយជប់ទៅពីណាជប់ពី2016ជប់ពីជីវភាពភាសាទៅយ៉ាងម៉េចដល់ភាសាជីវភាពខ្ញុំខ្វះខាតទៅខ្ញុំអត់មានលទ្ធភាពមកហាត់នៅក្លឹបចឹងហើយខ្ញុំបានចង់តែហាត់នៅផ្ទះនៅឯណាបងជប់ពេលតែអូនតាំងហាត់បណ្ដាអូនមកពីទីទីកាយនៃ FC សៃទៀតជួយភាសាជួយអីតើបាទខ្ញុំនៅធ្វើការផងខ្ញុំនៅហាត់ចឹងរហ័សនេះអូនហាត់ការផងបាទតែពេលខ្ញុំមកដល់នេះខ្ញុំបានហាត់ពេញលេងតែមួយនេះបានហាត់ពេញលេងតែចុះការងារយើងតែចង់អត់តែមកហាត់ទេក៏ហាត់ដែរធ្វើការបាទអត់ទេបងអត់ធ្វើការទេមកហាត់បងហាត់ទៅរហ័សបាទគិតថាគ្រូសាស្ត្រនឹងមានសម្ពាធអត់ពេលដែលយើងមកហាត់អត់បានជួយធ្វើការរួមសម្រាប់គ្រូសាស្ត្រមានមកមានបងអូនបងអូនបងវិញណាបងវិញបាទបងដាក់អូនតែសាំកែបតែអូនជិះកូនទីម៉ាខ្ញុំកូនទី2កូនទី2បង
បងច្បងប្រុសឬក៏ស្រីដែរប្រុសគាត់មានគ្រួសារនៅនៅក្នុងណៃអូណៃអីពាក់ព័ន្ធទៅនឹងអូននិយាយមិញតើតើពុកដែលជាអតីតអ្នកបដាលដែរគាត់អ្នកបដាលគុណខ្មែរឬក៏សកលគុណខ្មែរគុណខ្មែរសម្រាប់ការមកហាត់នៅទីនេះតើមានគ្រូសកលទេនៅក្លឹប KKS យើងខ្ញុំអត់ស្គាល់ច្រើនតែតើលោកគ្រូដែលបហាត់អូនជាគ្រូគាត់គឺសកលឬក៏គុណខ្មែរគុណខ្មែរក៏គាត់អាចធ្វើបានសកលក៏គាត់អាចបហាត់បានណាជាទីតើគុណដែលបហាត់អូនជាប្រចាំលោកគ្រូមកគឺគុណនេះខ្ញុំឆែកមកយ៉ាងចូលសិនបាត់លោកគ្រូឡើងសំណាងគ្រូឡើងបាទគាត់ដោះស្រាយតែគុណដៃរបស់គាត់ឡើងបាទហើយខ្ញុំចូលបីទេថ្ងៃនេះចេះខ្លាំងអត់ប្រហែលចេះចូលសម្រាប់ការដែលយើងថានឹងចេញទៅហាត់នៅក្រៅប្រទេសយើងគិតថានឹងមានអលិមាសម្រាប់យើងការដែលយើងមិនចេះភាសាមានគិតមួយអារម្មណ៍ខ្លះព្រោះយើងទៅតដំណាក់ឯងយើងហើយយើងអត់ចេះភាសាគិតថានឹងមានផលមកទៅមកកាត់ទៅគេថាទៅមកឲ្យប្រមាណខែមកអត់ដឹងទេខ្ញុំក៏ដឹងអត់ដឹងជាក់លាក់ទេបងការសុខភាពទៅបាទសុខភាពប្រមាណឆ្នាំប្រហែលអត់ជាក់លាក់ទេបងខ្ញុំនិយាយថាខ្ញុំបានទៅខ្ញុំអត់ដឹងថាខ្ញុំនិយាយប្រហែលទៅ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 ទុំចុងខែទៅបាទនឹងឆ្លាក់កៅបាទនឹងតាមគាត់ប្រាប់មិញគាត់យ៉ាងតាមនឹងរីតាំងគាត់ប្រាប់បាទខ្ញុំខ្ញុំប្រាប់ទៅបាទគឺបងជួយដល់អីប្រហែលដែរបាទចូលមុនមានតំណែងទៅតើធម្មតាយើងមានវីដេអូមានអីផ្ញើឲ្យប៉ាគេឲ្យគាត់មើលហើយគាត់មានឆ្លើយតបអីវិញថាអូនមានចំណុចពិសេសមានដងអីវិធម្មជាតិដែរទេតើតងក្រៅសកលនេះខ្ញុំអត់ទទួលបានតំណែងទេណាបាទអត់ដឹងខ្លួនដល់បាទមកគាត់តែដឹងមានឈ្មោះគឺត្រូវបានលោកអង្គញ៉ាបញ្ជូនទៅប្រហាត់តែបន្តបាទហើយគាត់នឹងបដិញ្ញាថានឹងធ្វើឲ្យបានបងជំនួយតាំងពីប៉ាគេអាចមកចែកមិនដែរគឺខ្លាចយកទៅផលបាទមានបាត់ខែទៀតនេះមានតិចមួយដែរអូអាចនិយាយឲ្យកាន់ផលទៅទីណាតំទៅខ្លួនខ្លាយយើងចុះក្រោយទីចុងក្រោយខ្ញុំមកគុំអង្គនៅទីណាដែលបានបញ្ជូនខ្ញុំឲ្យទៅរកខាតជាមួយលោកបាទជាអាចដាក់ជាអាយតរបស់ខ្ញុំឲ្យខ្ញុំក៏សូមអរគុណដល់អ្នកផ្សេងដែលបានចូលរួមក្រុមខ្ញុំជានិច្ចបាទអូនសូមមកចេញសូក្បាច់ដៃយ៉ាងណាតិចបាទ